បការជនមានមេត្តាពីណាគ្រូជាចាស់អស់ដែលជួយតាមការលោកខាងមូលអោយទូមលោកអោប្រែក្រោយមកពោជួយដល់ប្រគំគ្រូតាមមានព្រមទាំងកូនកុំចោលចែអបានត្រីសុខនឹងចម្រើនតទៅនេះតាចោលគ្រាបាត់ទៅទេវតាតែរកាយុគឲ្យព្រមទាំងទៅបិណ្ឌកិញទៅផ្លោដល់ផ្លោគួប្រប្រានពីព្រមទាំងពើបាននៅពោប្រាំតាក៏យូរណាស់តាប្រាប់ពីណាព្រមទាំងច្បាប់ដោយបើមានកូនចោលប្រាថ្នានៅច្បាប់ណាមួយចាប់ចោលបាននោះឬព្រោះដូចព្រៃប្រាថ្នាតាមប្រាថ្នាមេត្រីគីពោតតបាត់ពីបាត់ព្រោះនិយាយប្រានិព្វានគ្រប់គ្រប់ព្រះតងសូមអនុមោទនាហើយក៏បានគោរពប្រាជ្ញាមករំកតគុំពុញរិទ្ធិការពីពីគោរពចៅមកនេះអម្លេះក៏ចូលដល់មុខការជនមានមេត្តាបណ្ដាគ្រប់ជីចារអរិយតាតាលោកអានមុខហើយសូមលោកអរប្រែក្រមពោជ័យដល់ទៅគុំគ្រោះតាគុំគុំទៅពីប្រំតាំងចៅបាទីទុកទុកមិនប្រាទឹកតាចូលគ្រាបត់មួនតូនណាតែតមានករីគោះត្រីជីមកលបលពកកាព្រមទាំងទេវតាចរកាជុកព្រមទាំងពើបានឧបពោប្រាំកាកយុវណ្ណបកាផ្លាប់យុទ្ធណៈដើម្បីគឺផ្លាយអងដើមមកនោះគឺថាតែងតែធ្វើនឹងតាមអានេះបើថាធ្វើបិណ្ឌនោះដាក់ត្រង់នោះគឺថាអអានេះមកទៀតបោទេបញ្ញាមកបច្ច័យណាអត់ទេហើយនេះគឺថាគុំអបំផ្លែងទេនេះគឺថាគុំតាទូតាទូគោមួយទៅអស់បានចេញមកក្រុមទីកតក្នុងការនេះខ្ញុំបាទទូមទូមមកដល់អាព្រះតគុណព្រមនាងគណៈកម្មការអាវត្តអាចិយៈនិតទីរតនារាមឧបដានេះទៅតាបានធ្វើអង្គកថាទីកម្មគីក្នុងការនេះឱកាសនេះឲ្យទៅកាន់គោតនាគោមួយទៅអស់ចេញមកក្រុមទីកតក្នុងមហាកតនេះទូមលើកជូនអបបការជនមានមេត្តាបណ្ដាគ្រប់ទីជាតអស់ដែលជួយតាមការលោកខាងមោទូលោកប្រែក្រោយមកពោវោជ័យដល់ពុំពុទ្ធពីប្រំកាំងចៅថោហើយបានត្រីទុកនឹងចម្រើនដល់តនាតែមានត្រីពូត្រីគេមកបើទុកឱកាសរៀងចែកចាប់ទៅចាំអាផ្លោលោកផ្លោតតាមអាដើមបីនឹងបំពេញនូវភារកិច្ចរបស់ខ្លួនប្រំកាំងពើបានរបស់ពុទ្ធពោប្រមការកើយុវណ្ណាបកាផ្លាស់ទីពីណាកបីគ្នាទៀតឡើងតំណមូតនីអវការាក្នុងកកអោការនេះហើយគឺថាគមានវធុអីគឺទុំគង់គង់ដល់គុណបានប្រត់ណត្រៃចំៃនេះត្រៃពុកព្រមតាំងទេវតាមកមើលលោកទៀតជួយបាយបាថាតាដល់លោកតាព្រមតាំងគុំគ្រោះតាលោកតាបានអីទុកទឹកម្លើបាទទីម្លើព្រមតាំងដេកតើថោរអង្គីរិយាបាទ4គឺថាអោយតាទុកតបាយលោកកុំអោយមានរោគាភីគីបានបានមកពីមានដល់តាព្រមតាំងបើបាននោះប្រាំកាលគឺអាយុណាស់ទៅប្រឡាក់បតិភិណាក៏ពេកគឺគេថាអូតានេះហើយក៏បានអាព្រោះប្រាំទៅបាទអនុទានតែមកគេតានេះហើយក៏បានពុទ្ធណាយេតាបងពូនអស់ជួយមករួមកតក្នុងការនេះចូលពុញរិទ្ធិតែកាលតាំងពីវិធីតាបងពូនអស់នោះបាទគំនិតចែកជូននៅបព្វការជនមានមេត្តាវេទនាគ្រូជីចាអស់ទៅថាតាលោកាមួយគប់លោកអស់ប្រែក្រោមកពោវោជ័យដល់អាបូនប្រំតាំងលោកមីបានស្រីទុកព្រឹកព្រមប្រំតាំងពើបានពោប្រាំកាគឺយុវណ្ណាបកាប្រាប់ទៅភិណាប្រំតាំងកបាត់3បើមីប្រំតាំងលោកមីប្រតានោះកបាត់ណាមួយចាប់ទៅយកកបាត់នោះវាគូដូចព្រៃប្រតាតាំងប្រតាមីព្រៃទីពូតតបាត់3បាទួគេនេះប្រតិភិងគ្រប់គ្រប់គ្នាតោងគុំអនុមោទនាកថាភិងកម្មទីក្នុងការនេះហើយដាក់ចូលមកដាក់ទៅម្ដងណាដាក់ការដាក់យកពៀនចេញតកាយកពៀនចេញមកជិតមកអើដាក់មកចោលអ
ើយលើដៃទៅតាមនោះណាអាតំអយຕົកតបាយជាចាស់ក្បើទាំងអស់គ្នាណាថាទូតាទូអាកណោការនេះខ្ញុំបាទសូមជំទមុខផ្ដល់គណៈកម្មការព្រមទាំងប្រតិជនជាប្រធានបានធ្វើអាកតនទានកម្មទីក្នុងកការនេះក៏បានព័ន្ធណាកូនចៅអស់ជួយយករួមជាបន្តដើម្បីនកតាងនៅវត្តថ្មីគឺតាប្រវវិជាចិត្តើមហេតុនេះក៏បានអាកូនចៅអតូនជាបន្តពុំហាបន្តនេះគុំនៅចិត្តជួននៅបុព្វការីជនមានមេត្តាបិតាគ្រប់ជាចានអស់ដែលចេះតាមការលោកអាមុខអើយទុំលោកថាប្រែក្រយមកពោវោជ័យដល់តកុំគ្រួសារពូនគួយប្រងតាំងចៅចេះទាំងអស់ហើយបានក្រែងទុកទៅចម្រើនតោបីកបោយមានរោគាភីទីបានបានប្រងតាំងទេវតាទេវរាទេវីគួយត្រត្រង់យប់ថ្ងៃប្រងតាំងបើបានមកពោប្រាំប្រការគឺអាយុវណ្ណស្បាបណាប្រទេសព្រះណាកបីគ្រៀងគ្រៀងរាយអងទុំអនុមោទនាទួយបំតាមថែរកតាដល់លោកតាព្រមទាំងមកអាកូនឲ្យបានក្រែងគប់នឹងម្រេចបានប្របេដេកតាចូលគ្រិយាបត់ពួនតូនណាតែតែមានត្រីពួនត្រីគេមកលបតុកពលពលបានយើងការតង្ហែគឺថាបុព្វទុកណអើយអលិយោតាមព្រមទាំងពើបាននៅពោប្រាប្រការគឺអាយុវណ្ណតាផ្លាស់ប្រទេសពៀនណាក៏បីនេះគឺតាឡាងចូលអនុមោទនាមួយប្រជាតពីនោះបានអរមតាយគឺតាមានផ្កាប្រាក់មកបន្តកណកានេះព្រមទាំងលោកកលមានបច្ច័យជាដើមហើយតែខ្ញុំបាទទុំជំនុំមុខដល់ប្រតិគុណព្រមទាំងគណៈកម្មការអវត្តជ័យញាតិរតនារាមអូកណានេះគឺតើតាមពួកជាបណ្ឌិតទៀតដើម្បីកសាងនូវអតតគីនោះគឺថាអាដើម្បីអាកតាងទួនាកតើបីនោះអោយគូនចៅយាយតាមានមីងបោពួកគូនចៅព្រមតាំងពុទ្ធបរិស័ទទៅបន្ទួទានតាទៅព្រមតាំងបតង់ធ្វើតង់កម្មក្នុងការនេះហើយគឺថាពុទ្ធរាជាខាងពីទីគូនចៅនោះទុំអំរេចៃទូនបុព្វការីជនមានមេត្តាបិតាគ្រូជាយាយចាស់អរេចៃតាមតាមលោកខាងមុខហើយទុំលោកថាប្រែក្រោមកពោជ័យដល់គោមួយព្រមតាំងចៅទៅពីអរបានទេតុកទៅសម្រាប់ប្រកតើពើបាននៅពោប្រាំការទៅយូរណាស់បបរាប់ទៅពីណាកំពីគ្នាទៅដល់ហើយទៅមនមោទនីអបរៃអប្រំតាំងពេលប្រជាជាដើមប្រំតាំងបច្ច័យនោះចូលទៅកតលហេតុនេះខ្ញុំបាទមានពទួលទៅគោគួងដល់គុណបណ្ឌិតអត្រាចមៃនៃត្រៃពុទ្ធប្រំតាំងទេវតា10000នោះទៀតប្រំតាំងទេវតាទេរៈទេវីនោះឆ្នាំទៅមិញសូមកំពីកំតាតាពីដល់លោកយាយប្រំតាំងអាយាយទាំងពីរប្រំតាំងនោះលោកគ្រូចិត្តដើមនោះបានមកអញ្ជើញក្នុងឱកាសនេះសូមពុញរៀនគេកំពីនេះសូមដែលចែកជូនដល់បុព្វការីជនមានមេត្តាសាគ្រូជាចាំអស់ដែលចែកតាមការលោកខាងមុខទូលោកអស់ក្រៃក្រោយមកពោវោជ័យដល់យាយទាំងពីរប្រំតាំងលោកគ្រូប្រំតាំងបងប្អូនអស់បានគ្រឹកគប់ប្រើប្រំតាំងពើប៉ានៅពុទ្ធពរប្រាប់ការគឺយុវណាតប្រាប់ទេពណាប្រំនិកតបត្តិបីប្រការបើលោកគីអាប្រតានុតបត្តិមួយចាំថោកយកតបត្តិនោះរៀងរៀងខ្លួនដូចត្រីប្រតាតប្រការមានព្រៃទេពុទ្ធស័ក្តិតបត្តិទាំងបីតបត្តិពួកគេឬប្រាណភាគ្រប់គ្រប់គ្នាតងសូមអនុមោទនាWow.
พียรเองนะไอ้ตะออนี่ไอ้ยงตมเลยไอ้ได้ตึกท่านตะออกันเองนะสาธุสาธุยายตาแม่มีปองปูนกูนเจ้าตะออบางจริงมากรุมกระต่ากระนอกการนี้ก็ยังปาตมจมนมุกดอลพระราชกุลพร้อมทั้งអោតេតចាក្នុងវត្តទយនតិរតនារាមបានធ្វើបੰកថនទានកម្មគីក្នុងឱកាសនេះក៏បានគោតនាបវរណាយេតាទៅចូលក៏តមានការព្រមតាំងបច្ច័យជាដើមក្នុងឱកាសនេះខ្ញុំបានទំនើវត្ថុអីគឺតតពងពងដល់គុណសិនព្រឹកត្រៃចំហើយនៃត្រៃពុទ្ធក្នុងទីយោដាលថាមួយមនុស្សធៀបចក្រវាលតាមបីលោកប្រងតាំងប្អូនកតៃទៅណាតពួនគេមកដល់បីប្រាក់ព្រមតយាយតាមានពីបងអូនកូនចៅទាំងអស់មហាបតនេះទុំលើចែកជូនដល់បុព្វការីជនមានមេត្តាបិតាគ្រូជាចៅអស់ដែលចែកតាមការរកអាមោទុំលោកអស់ព្រៃក្រោយមកពោជ័យដល់យាយតាមានពីបងប្អូនកូនក្មួយបានក្រីទុកពីកម្រើតបីទីតៃធោគ្រីយ៉ាបតពួនតណាតែមានក្រីទួត្រីគេមកលអបតក្រុមការប្រំតាំងទេវតាទេរកាយុគតាប្រំតាំងតបិនទៅប្រំពោះប្រប្រាំងភាពប្រំតាំងទៅបាទនោះពុទ្ធពោប្រាប់ការគឺអយុវណកប្រាប់ទេពីណាប្រំតាំងក្បាត់បីបើយាយតាមេមីបងប្អូនកូនចៅប្រការឧបបត្តិតាមួយចាប់ធំយកបាទទូរៀងយកទូត្រីប្រតាតប្រតានេះត្រីទេពុទ្ធកបាទបីតបាទទូគេនឹងប្រាណភាពគ្រប់គ្រប់គ្នាថងទៅអនុមោទនាថាទុំជំនុំដល់បច្ចាវតការប្រងតាំងគណៈអបាយវងពលតាំងដៅទេតិចាក្នុងការនេះហើយក៏បានធ្វើបੰងកតនទីដល់3ហ្នឹងណាក៏តាំងនៅប្រវិហារគឺថាដាក់នាមហៅថាជ័យតិកណតិរតនារាមអូកណាហើយគឺក៏បានកតាំងទៅកតនទីដល់ទីហើយយើងតាក៏បានជ័យមករួមកបក្នុងមហាសកលនៅក្នុងរាជជ័យទូនដល់បុព្វការីជនមានមេត្តាបណ្ដាគ្រូជាយាយចាស់ទាំងអស់ដែលចង់តាមតាមលោកអមរអទុំលោកអស់ប្រែក្រោយមកពោជ័យដល់យាយតាមានមេបោពូកូនចៅបានទៅចុកពីកម្លាំងចុកពីទីតាចុកគ្រិយា9តែតែមានត្រីពោត្រីនេះកលបានក៏គប់ការប្រងតាទេវតាទេវតាយកគប់ការប្រងតាជំនឿទៅប្រោលអស់ព្រមពោប្រោលប្រាំជឿប្រងតាពើបាទនៅពុទ្ធផងប្រាំការទុយនាតាប្រាប់ទៅព្រះណាប្រងតាកបាត់ទៅបើយាយតាមានមេកូនចៅប្រកាសឧបបត្តិតាមមួយចាក់ធោកយកបាទទូរៀងយីជួចទូរីប្រកាសតាមប្រកាសមានឫទ្ធិឈ្មោះថាតបត3តបត្តិគៀននេះប្រាណភាពគ្រប់គ្រប់គ្នាតាទៅមកនមោទនាទៅចាក់ក្នុងការនេះមហាវត្តីយតិនារតនារាមអូបដាទីក្នុងពាវធុទៅទៅអពុមិនប្រកាសកាយពុទ្ធព្រមទាំងទេវតាមហាមហាមនុស្សទៀតព្រមទាំងពុទ្ធកោតីជាថាអាយុប្រធាននៃទេវតាទាំង4នោះគេយកបងដើម្បីប្រព្រឹត្តដោយយេតាប្រមតបញ្ជូនមហាមហាបុត្រនេះគួនម្លែកចែកទូដល់ដូនតាយេតាដល់អាជីវកម្មតែបានអាចតាមតាមលោកហាមកតោលោកអោយទំនឹងអោយទឹកថាយាយឲ្យពីមកអោនោះគឺបានធ្វើបានកថាក្នុងពេលរកការរូបតានេះគោមហាអក្សរនេះគោគួនតលោកតាមានគុណអោយគោប្រែក្រោយមកពោអោយពីដល់យាមហាទុកគ្រួសារមានប្រកាសគួនចាររបស់ទីទុកទេប្រាប្រតាពើបានឧបពោប្រាប្រការទុយវណ្ណាប្រការផ្លាស់ទេពីណាក្បីគលីជ្រុំឡោងទៅបានមុតតាតាប្រាថើរបស់ការប្រាក់ប្រំតាមនឹងប្រកាយគ្រប់កលហើយក្នុងបាទ
ុំជំនុំរកដល់ប្រតិគុណប្រជាវតាព្រមទាំងគណៈកម្មការវត្តជាយ៉ាងទីរដ្ឋារាមពុកាបានគុំតាមពុទ្ធអង្គសន្តិភាពសម្ដីរបស់ការទីបានប្រកាសថាគុំតាមអង្គពុកាហើយជួយមករួមទៅកម្មពុទ្ធជាទីសន្តិភាពនេះបាទអរគុណមួយទៅអរគុណដែលជួយដល់ប្រកាសជនមានមេត្តាប្រកាសគុំជាយ៉ាងអស់ដែលត្រូវតាមតែរូបអង្គលោកអបរត្រនពុទ្ធជាបងប្អូនអតិថិជនបាទគ្រីមកទីក្រុងតបមេមានរងរងរាជវត្តគោតនាតែតបព្រៃគោព្រៃទីផ្កលបាត់ជុំមកប្រាប្រងដាក់ជំនួសការរោគៀបទីក្បាលបានហើយទៀតតែក្បាលបានប្រកចរងទីកតាវិមុខចាក់មកអនមានគឺជួបតាមប្រងតាមធ្វើបានមកពុទ្ធប្រាប់ការទៅយុវត្តឡើងតាប្រាប់ជាព្រះណាប្រងតាមបាត់បីបាត់មុខចូលតាមរបស់ណាមួយតាមរងយកក្បាលរឿងរឿងពូរត់រីប្រតាបានប្រកាសនៅក្នុងភូកាតបាត់បីក្បាលពូមាននេះប្រតិភិគ្រប់ប្រភេទតទាំងតតែក្នុងពេលវេលានេះញាតិញោមវិជ្ជាវត្តពុទ្ធបរិស័ទក៏បាននៅឡើងនៅតាមបកាក៏ដូចជាត្រៃជាច្រើនយកមកដើម្បីដំកល់នៅលើអាសនៈរបស់សំរុំយ៉ាងណាខ្ញុំក៏បានតបទៀតសូមខុសសនាក៏ដូចជាជឿនដំណឹងដល់ប្រជាកលមិត្តពុទ្ធបរិស័ទយើងយកបកាហ្នឹងឲ្យមករួមបានអន្តអន្តៃបន្តិចប្រាប់ពេលវេលារៀបរៃនេះគឺជាយើងគោរពនៅសាសនានិយមបកិច្ចជាច្រើនក៏មានការសម្ដែងនៅប្រតនទេសនាទៀតផងយ៉ាងណាក្នុងឱកាសពេលនេះគឺឃើញថា7ម៉ោង6តហើយទាំងញាតិញោមជាទាំងអ្នកពុទ្ធបរិស័ទដែលយើងអត់ស្គាល់បានយកមកនោះគឺសូមចូលមកបានទូរស័ព្ទអរគុណដល់លោកគ្រូបរតអរគុណតាមពីរបស់លោកគ្រូមានប្រពុតរូបដើមប្រងតាំងទានភូមិអាយើងមកដល់បីនឹងរួមជាបតលដល់បីនឹងហៅតកតាំងអាទៅនៅប្រពុតតាទៅណាហើយទៅកបាហើយហោមនៅប្រពុតរូបមកដល់បីតកយកនឹងហើយគឺថាអាគណៈកម្មការប្រងតាំងអតកនឹងទៅតែបានរដ្ឋនីយបតងដល់បីពុទ្ធិប្រទេសអតកនេះមកបតលទៅដល់ណាមួយគុណតកតែតាទៀតលោកយាយនោះទៅថាមានដល់មួយទៀតណាណាអើលោកតាលោកតាជាភឿងដែលថាជាចាប់ពីជាមួយរូបអកបានចេញខាងការនោះខាងមុខហើយថានេះមានលោកយាយប្រងតាមបូជាទៅអស់បានពួកបាត់លោកគាត់តាល់រង់ទៅរង់វិញបាត់តែប៉ុណ្ណាហើយក៏មានបានជឿមកពុទ្ធរូបដល់ពុយកតាំងអតូរណៈក្នុងពុទ្ធតាតាហើយគឺថាបន្តនេះសូមកូនចៅទៅអស់ទៅបានមានផ្កាភ្នៃនោះបងដាក់ទៅឲ្យតែបីហូតផងតែអពវោចិត្តព្រៃពោះពេញពេញមកដល់របស់ចុងគុំតាព្រមតាំងទេវតាមកបិណ្ឌលោកទៀតយ៉ាងរវល់ព្រមតាំងតាទេវតាទេវតាដែលតាមនុរោគយើងទៅអស់នោះបងលោកអាដល់បីនៅមើលមើលតាមពុទ្ធវរៈកោក្តាព្រមទាំងទាំងអស់ទេវតានិយាយយ៉ាងណឹងពីរារាមនោះទៅតាទូលបានកថាទានព្រមទីនេះតាមបីជិះគេភៀបួយអាណាប់តាមពុទ្ធតាតាដើម្បីឲ្យហោមប្រងតាំងមក
អាមានលោកតាលោកពុកជ្រៃនោះដល់បីមានអង្គការប្រជាកថានោះដល់បីនឹងអឺវេត្រាចវរនោះដល់បីប្រតង់កម្មកម្មកាន់ផ្លូវតានោះបីខែនេះក៏តែយើងតាមើលហើយទូកតនទៅក្នុងបាត់ក៏មានវត្ថុអីទៅទូពូពូដល់ពូដល់ក្រាំងតែទៅអស់នោះគួរតែទឹកក្នុងលោកគួរតែទៅតែតែទៅអស់ព្រមតាធ្វើបានមកពពរប្រាំតាទៅយុវណ្ណៈថាប្រាប់នេះពីណាក៏បីនេះមានបាងតបានបូតានេមានប្រកាសគួរចោលអស់អបន្តាបន្តីអរចៅចែបានអអតិថិពលគ្រូមានបការប្រាក់ប្រកាន់លយទៀងនិងបច្ចេកទេសនៅមើលទូបតលហើយទៅក្នុងបាទក្នុងទៅក្នុងមកដល់អបន្តីគុណប្រកាន់អតិថិការអធម្មយាចាទាំងពីរអង្គប្រកាន់គណៈកម្មការអនុបាលជាយានតិរន្តរមកដល់បានព្រួយក្រំដូចអង្គសន្តិភាពទាំងពីរក្នុងបាទនេះហើយក៏បានព្រោះហើយយើងតាមកូនចៅអស់អញ្ជើញមករួមបន្តអឺហើយមានហើយពុទ្ធរាជមានការតពីពីយើងតាមកូនចៅទាំងអស់ទុំរាជទូនរបស់ប្រការរាជជំនាញមានតាមការរួមជាមានចៅផងដែលមានថាការលោកខាងមកទុំលោកផងព្រះក្រុមមកពោលមកទីដល់ជាប្រកាសកូនចៅអរបាទព្រះចំពោះប្រកាសតាំងដែលតើយកពីយ៉ាងក៏ទទួលទោសណាតែទៅវិញរីកនៃគេមកដល់បាត់ពួកគាត់ប្រាប់អង្គការទេវតាដែលបានជួយដល់ទៅទៅផ្លោះពួកផ្លោះប្រាប់ទៅទៅមានអក្រាមីទៅអោពួកពួកបាក់ទៅពុតពោប្រាប់តាមលយុណាត់ប្រាប់តាមពីមានតាមផ្លោះតាមបីបីជិលមកការបន្តរកតាមតាមគួរយ៉ាងគ្រប់បាទរីងពួកទូលនឹងប្រតាបប្រតាមានត្រីវិញពួកតាមសម្បត្តិបីសម្បត្តិពួកវិញនៃប្រតិភិគ្រប់រឹកវាទៅអោពុំអនុមោទនាអាកបការអរាមអភិបាលវត្តជ័យយន្តនីរតនារាមោរៈកបាធ្វើបੰងាវតាបੰតមទីអាកថាធម្មទីក្នុងឱកាសនេះកបាធ្វើឡើងលើតាអស់គ្រប់ទីអាក្នុងឱកាសនេះឲ្យនិយាយតាកបាជើទទួលរួមជាកបលហើយមហាកបលនេះទុំរចនទួលឱកាសឲ្យចឹងមានមានតាមតាគ្រប់ទីយេតាអរិយចឹងតាមតាខាងមុខបាទទូលលោកអបរិទ្ធរតនពោជ័យដល់លោកមីហើយមានប្រំតាំងលោកតាទាំងអស់បានព្រៃយកទៅចម្រើនទៅដល់ចូលគ្រាបងប្អូនតែនៅមានរិទ្ធិពោទ័យមានមកដល់បាល់ចុកទៅប្រាប់លោកតាទេវតាទាំងតាជុំទៅប្រំតាំងលើបាទលោកពុទ្ធពោប្រាប់ការយោយុវណ្ណថាប្រាប់លើណាប្រំតាំងបីប្រការបើមានវិញហើយលោកតាមកចាប់តាមកបាត់តាមកចាប់ចូលយកបាទនោះរិទ្ធិពោទ័យប្រកាសបានប្រកាសនៅលើពេលមកតបតនៃបាទរបស់នៃប្រតិភិរបស់ព្រះអង្គគំការតពូទៅវិញមកអាអាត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 ាចិត្តទេរីរីមកមកណាអូនទៅបាទទៅបាទមកអាចមកអស់បានដែរណាគេបានទៅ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 ទ
តាបាត់នេះក៏ចាំគប់ហ្នឹងប្រកាសតាមមានសន្ធិរបស់ពុទ្ធចាត់យកប្រធានណាណា